សួស្តីដល់អ្នកគ្នាជួបមួយខ្ញុំណាស៊ីទៀតហើយនៅវគ្គថ្មី version ថ្មីដែរដល់អ្នកគ្នាតែវគ្គនេះវាមានភូមិស្អាតស្អាតជាងមុនភូមិធំជាងមុនដល់គ្នាយើងមាន item ថ្មីអីដូចគ្នាដដែលទេតែវាភូមិ villager ស្អាតជាងមុនហើយនឹងមានច្រើន villager មានច្រើន mode យកតោះឥឡូវយើងចូលទៅមើលថាមានអីខ្លះតោះយើងចាប់ផ្ដើមដល់គ្នាកុំឲ្យខាត់ពេលយកតោះយើងកាប់ឈើសិនមកតាមមើលនៅលើ map នៅក្នុង map មានភូមិមួយនៅចិត្តយើងអ្នកគ្នាយើងបានហើយក្រាស់សិនមកតោះប៉ុណ្ណឹងអូខេតោះហ្នឹងហើយអ្នកគ្នាខ្ញុំបានដាក់ម៉ូដឲ្យកាប់ដើមឈើបែកលឿនណាស់អ្នកគ្នាខ្ញុំខ្ជិលកាប់មួយមួយហត់តោះឥឡូវយើងបានប៉មមួយដែរយើងដើរចូលទៅភូមិមកអ្នកគ្នាតោះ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 យើងចូលមកភូមិក៏មែនអ្នកគ្នាតិចមែនភូមិឈប់យើងដាក់នេះមួយសិនមកយើងក្រាស់បថៅមួយឡើងវិញអូខេកាប់យកវិញមកតោះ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 កាប់វាយ៉ាខុសយកយកយកបានសាច់មួយហើយតោះឥឡូវយើងចូលលូតក្នុងភូមិមកអួនេះគេលយមែនចូលមើលទីមែនចឹងហើយចាតោះហើយចូលក្នុងនេះអូអូមានទូសភៅណៃយោយើងបានទូសភៅ3មាននេះទៀតយកអស់កុំឲ្យខាតយើងប្រហែលជាអត់នៅ village ហ្នឹងឯងដល់គ្នាចង់ដើររក village ថ្មីអូអូយកអស់មកនេះទៀតអូបាន emerald ទៀតនេះបាន emerald 6គ្រាប់យ៉ាកប់ស្រីកប់ស្រីមកយកតានេះទៅតាមណាឥឡូវមានអីទៀតអូអូឃើញភូមិគេធ្វើលយលយអត់ដល់គ្នាមើលពីលើយកកប់ស្រីតោះឥឡូវយើងទៅទៀតអូធ្លាក់មកអូយប៊ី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 យើងចូលផ្ទះនេះទៀតមកដល់គ្នាអូយនេះមានក្រែកាប់យកមួយមកបានអែមរមួយទៀត nice នេះយើងយកទៀតឃើញដល់គ្នាវគ្គនេះមានអីលេងច្រើនណែ villager មានអី loot ច្រើនយ៉ាចេញអត់រួចហ្នឹងចូលតែនេះម្ដងមកទូសភៅទៀត nice តោះយើងមាននំប៉័ងដែរយកមកញ៉ាំមកយើងបានទៀតនេះសិតតែរបស់យកអស់មកទុកទៅអីនេះទៀតកាប់យកទៀតយោមានអីទៀតអត់មានពូលដល់គ្នាតែមិនបាច់តោះឥឡូវយើងកុំឲ្យខាតពេកយើងចូលផ្ទះនេះទៀតអូមាន smoker nice នេះពូឆេះបានសាច់អែមស្រែមមានអីទៀតអត់អត់ទេយើងមើលផ្ទះនេះទៀតអូវ៉ាវយកអស់មករបស់ណាដែលយើងគិតថាមិនចាំបាច់មិនបាច់យកទេតោះអត់មានអីទៀតទេនេះយើងបាច់យកទេដល់គ្នាយើងបានមានអូ villager ច្រើនណាស់ដល់គ្នាផ្ទះក៏ច្រើនដែរនេះយើងចូលផ្ទះនេះទៀតអូហូអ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 ូយកទូសភៅទៀតមកតែ ដែលមានឃើញអីផ្សេងពីហ្នឹងទាំងអស់គ្នាឃើញតែដដែលៗហ្នឹងរបស់តោះទូសភៅទៀតយកមកអត់មាន iron អត់មាន diamond អីសោះតោះយើងកុំខ្វល់យើងលោតយកអស់មកនេះ apple ឡើងចិត្តមក stack បាត់ហើយអានេះយើងកាប់យកទុកធ្វើកន្លែង chain របស់យើងកាប់យកមកចិត្តគ្រប់កន្លែង chain មកនេះ30បាត់ហើយអូ emerald យកទៀត nice តោះកន្លែងណាមានអីខ្លះនេះមានច្រកចូលទេទៅអូអានេះកន្លែងដូចអាមួយយើងចូលដំបូងដែរតោះកាប់យកអស់មកនៅលើដូចជាមានឆេះនេះអូយកអស់មកខ្វល់ក៏ខ្វល់យកខ្ទេចខ្ទីមកនៅលើនេះអត់មានអីទៀតទេទៅវិញតោះទៅខាងណាទៀតខាងក្រោមដល់គ្នាខាងក្រោមយកអត់តទៅនេះតោះអូមានកដាកន្លែងនេះមានអីដូចជាអត់ទេទៅខាងណានេះយកដងទៅគេលយដល់គ្នានេះអូក្របស្រីតោះហើយយើងចូលតែនេះទៀតមកមានអីអូមានអានេះទុកដាក់របស់តោះយកណៃទៅទៀតកន្លែងនេះដូចមានសភៅដល់គ្នាយើងយកហើយនៅអីអូហើយអីនៅតាមិនយើងមិនបានទ្វារបើកតោះមេឃយប់ហើយនេះយើងយកទៀតយើងឡើងប្រមូលអស់មកដល់គ្នាក្នុងភូមិអូមាន lapis nice នេះយកយើងមិនខ្វះរបស់ញ៉ាំទេដល់គ្នាមើលនំប៉័ងយើងមួយ stack ជាងមែនទេឥឡូវយើងកុំអោយនេះយើងគេងមួយសិនមក skip យប់ខេភ្លឺតោះទៅទៀតយើងបានសភៅច្រើនណាស់នេះធ្វើ enchant មួយបានបាត់ហើយនេះរកត diamond មកប្របសេរីទៀតនេះកាប់យកអស់មកគិបទៅដងយកអស់សិតតែរបស់សំខាន់ណានោះកញ្ចក់ស្មើលាក់គោលតោះយើងដើរមើលទុកផ្ទះមកផ្ទះណាមានអីមានស្ងប់មកខើទៀតណាអូណៃសាច់តោះយើងលូតទៀតលូតឲ្យខ្ទេចខ្ទីមកនេះមានអីទៀតអូបាននេះទៀតទេយើងចេះយកមកណោះចេះប្រមូលមកគាត់ថាមិនបាច់យកតោះយើងកន្លែងនេះនេះគេដូចជាអស់ហើយអត់ផ្លូវចេញកន្លែងដូចកន្លែងភ្នោតោះនេះតោះឥឡូវយើងទៅទៀតគឺថាភូមិមានប៉ុណ្្នឹងឯងអ្នកគ្នាឥឡូវតែយើងដើរទៅរកកន្លែងភូមិណាដែលស្អាតមកហើយយើងយកភូមិធ្វើកន្លែងបេះយើងនៅភូមិគេមកព្រោះឲ្យភូមិមានច្រើនអ្នកគ្នាតោះពីយ៉ាស្លាក់ហើយអូភូមិទៀតមែនអូហ៎ភូមិទៀតវ៉ាសបោមនេះអ្នកគ្នាដើរចេញមកវិញបន្តិចម្នេះមានភូមិមួយទៀតត្រែអីគេហ៎អែប្រដូរយកនំប៉័ងបែកយើងដើរមើលភូមិនេះទៀតមើលមានអីខ្លះភូមិនេះដូចជាមិនសូវធំទេអូមានភូមិឈើខ្មៅទៀតអ្នកគ្នាឃើញលយនេះ villager គេមែនយោយអាណាគេកុំខ្វល់យកអត់មានមកអូយ បាញ់ថងមកណានោះវាយើងកុំខ្វល់យើងដើររុំរកដល់របស់នេះយកខ្ទេចខ្ទីមកស្អីក៏យកដែរតោះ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 អូ so village so villager ចូលផ្ទះនេះទៀតមកអែមរទៀតហ្នឹងយកអស់មកវែងណាស់គ្នាច្រើនវិញនេះស្អីខ្លះនេះយកមកតណាទៀតអូផ្ទះនេះនឹងមានអីមានតែអែមរនេះអត់មាន iron អត់មាន diamond ទេសោះលើនេះមានតែអីអត់ទេនេះភូមិនេះក្រដែរអ្នកគ្នាតោះយើងទៅទៀតយើងកុំឲ្យខាត់ពេលយូរយ៉ាគិតថាចុះជីកថ្មតិចសិនអូខេយើងជីកថ្មបានប៉ុណ្ណឹងហើយនេះយើងគិតថាយើងបោះចោលទៅយក crash table មកអូយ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 ឈឺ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 ឡើងមកនេះសិនឡើងនេះសិនអូយអូយប៊ីប៊ីទាំងអស់គ្នាប៊ីអូខេយើងបានរបស់ថ្មប្រើតោះឥឡូវយើងដើរតទៀតយើងមានក្រែតោះអីយ៉ាកាប់អីមួយសោះទឹកតាណែតោះវីដេអូនេះខ្ញុំអត់កាត់ច្រើនអ្នកគ្នាលេងតាមសម្រួលតោះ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 យោយើងផុតហើយយើងចូលមកដល់ព្រៃឈើសអូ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 អីគេនោះទាំងអស់គ្នាយើងឃើញភូមិថ្មីទៀតណាភូមិនេះស្អាតហ៎តោះតោះតោះទៅហ្មងទៅហ្មងទៅហ្មងយើងមកដល់ភូមិហើយយោអូភូមិនេះតំណងអ្នកមាននេះមើលចូលមើលតិចមើលអូអូ protection nice ណាយើងមាននេះតាអូនេះដាក់របស់កតិចកតិចតិចតិចជាมันដាក់បានច្រើនយ៉ាយើងចំណេញ space ច្រើនដែរឥឡូវយើងមើលសភៅមក protection នឹងយកអានេះ unbreaking 3 wow nice ល្អតែអ្នកនេះភូមិនេះល្អតែមានសភៅមានអីយ៉ានេះទៀតនេះអានេះយើងទុក trap villager អញ្ចឹងនេះមាន2 nice វៃដល់អត់អត់ nice បានតែចឹងយ៉ាបាន6គ្រាប់ដល់គ្នាការចោលទៅនេះផ្ទះដូចមុនដដែលមើលសាមណេះ looting nice សភៅល្អល្អតាកាប់យកអស់បាច់ទុកសបោះដែលយើងត្រូវការនេះទៀត efficiency យក flash protection បាច់យកទៅនេះក៏យកដែរយកទៀតកាប់យកទៀតភូមិនេះល្អដែរតានំប៉័ងតែអត់មាន iron អត់មាន diamond អីសោះភូមិប៉ុណ្ណានេះអូខេគ្នាយើង episode 1របស់យើងមានតែប៉ុណ្្នឹងទេយើងជួបគ្នានៅ episode 2បន្តទៀតចាំមើលថាយើងដើររកឃើញភូមិអីគេស្អាតស្អាតប្លែកៗខ្លះតោះបាយបាយកុំភ្លេច like subscribe ម្នាក់មួយផងយោ។